ជំរាបសួរបងប្អូនទាំងអស់ហើយក៏សូមស្វាគមន៍មកកាន់ចម្រើន Channel បាទនេះគឺជាមេរៀនទី3នៃកម្មវិធីកាត់តវីដេអូដោយប្រើប្រាស់កម្មវិធី Adobe Premiere នៅក្នុងមេរៀនទី3នេះយើងនឹងនិយាយគ្នាអំពីការទម្លាក់ clip ចូលទៅក្នុង timeline របស់យើងដោយប្រើប្រាស់ command insert ហើយនិង override នេះបាទកាលពីមេរៀនមុនបងប្អូនបានរៀនហើយអំពី command icon ទាំងអស់នេះប៉ុន្តែសម្រាប់មេរៀនថ្ងៃនេះគឺយើងរៀនអំពី command ពីរនេះបាទ command ពីរនេះគឺមានសារៈសំខាន់ដែលបងប្អូនត្រូវតែយល់អំពីវារបៀបtrim clip នេះគឺបងប្អូនយល់ហើយកាលពីមេរៀនមុនខ្ញុំបានបញ្យល់ច្រើនហើយបើសិនជាបងប្អូនមិនទាន់បានរៀនទេបងប្អូនអាចបកមើលមេរៀនចាស់ឡើងវិញបាទឥឡូវនេះខ្ញុំទាញ clip នេះមកដាក់លើ timeline របស់យើងដោយបងប្អូនដឹងហើយថានៅពេលយើងទាញ clip មកដាក់លើ timeline នេះវានឹងបានជា sequence មួយអញ្ចឹងខ្ញុំមិនលម្អិតអំពី sequence តទៀតទេសម្រាប់មេរៀនថ្ងៃនេះគឺយើងនិយាយតែអំពីការ insert clip នៅពេលយើងបាន clip មួយនៅលើ timeline របស់យើងហើយយើងប្រកាសជានឹងអាចថែម clip ផ្សេងទៀតដើម្បីដាក់តគ្នាដើម្បីយើងធ្វើការកាត់ដើម្បីយើងធ្វើជា story អ្វីមួយបាទឥឡូវនេះគឺយើងបាន clip មួយនៅក្នុង timeline របស់យើងបាទហើយយើងនឹងដាក់ clip យើងបន្តទៀតដើម្បីបង្កើតជា story អ្វីមួយប៉ុន្តែនៅក្នុងមេរៀននេះគឺខ្ញុំអត់បានដាក់ធ្វើជា story ទេគឺខ្ញុំគ្រាន់តែបង្ហាញបងប្អូនអំពី insert រូបអញ្ចឹងដោយប្រើប្រាស់ command insert នេះហើយនិង command override នេះនៅពេលដែលយើង insert clip បងប្អូនមានចំណុច2ដែលត្រូវចងចាំបាទទី1គឺ playhead របស់យើងដាក់នៅកន្លែងណាហើយនឹងទី2គឺយើងត្រូវយល់អំពី track របស់យើងនេះថាតើ video track របស់យើងនេះគឺយើងត្រូវឲ្យ video របស់យើងវាដាក់នៅលើ track មួយណាអញ្ចឹងកន្លែងនេះជាកន្លែងសំខាន់ឧទាហរណ៍ថាខ្ញុំ insert clip មួយទៀតយកថា clip នេះបើខ្ញុំបល click មកវានៅលើ source monitor នេះបើសិនជាបងប្អូនប្រើប្រាស់ insert នេះបើសិនជាដាក់ playhead នៅកន្លែងនេះបើខ្ញុំ click លើវាឬក៏បងប្អូនប្រើប្រាស់ command សំទោសប្រើប្រាស់ shortcut key បើយើងប្រើប្រាស់ comma នៅលើ keyboard របស់យើងនេះបាទអញ្ចឹងបើយើង insert នេះមកគឺ playhead របស់យើងនៅកន្លែងណាគឺវាចាប់ដើម insert ចាប់ពីកន្លែងហ្នឹងមកខ្ញុំអានទូមកវិញបាទមិនយើងមើលទៅឃើញclip របស់យើងគឺវាទម្លាក់មកគឺនៅខាងលើនេះយើងឧទាហរណ៍ម្ដងទៀតខ្ញុំប្រើ command សំទោសប្រើ comma អញ្ចឹងបងប្អូនមើលឃើញណា video track របស់យើងនេះគឺនៅខាងលើហើយខាងក្រោមនេះគឺវាដាច់មូលហេតុដែលវាដាច់ដាក់នៅខាងលើនេះគឺវានៅtrack របស់យើងនៅខាងលើនេះណាយើង select យក track នេះបើសិនយើង select យក track នេះឧទាហរណ៍នេះចេះណាខ្ញុំ delete មកវិញបាទអញ្ចឹងបើយើងយក comma យើង click លើ comma មកបាទអញ្ចឹងវានឹង insert នៅកន្លែងនេះបាទនៅកន្លែងនេះគឺយើងមើលវាអត់មាន audio ទេបាទមូលហេតុដែលអត់មាន audio ហ្នឹងគឺដោយសារ track audio នេះយើងអត់បាន select ឃើញទេនៅខាងនេះអត់មាន track audio ណាមួយ select ទេអញ្ចឹងបងប្អូនតែដឹងបើយើងចង់ដាក់ audio ដែរគឺយើងត្រូវដាក់ឧទាហរណ៍យើង click កន្លែងនេះមកបាទខ្ញុំ undo មកវិញសំទោសខ្ញុំ redo ប៉ុណ្ណេះបាទឥឡូវនេះយើងបានយើងយក video សំទោសយក audio ដាក់ខាងក្រោមនេះណាហើយចាំមើលយើង insert មកអញ្ចឹងបងប្អូនមើលអា video track របស់យើងវានៅ track ទី1នេះហើយនឹង audio នៅ track ទី3នេះឃើញទេអញ្ចឹងវាទម្លាក់អញ្ចឹងបងប្អូនត្រូវចងចាំដល់ខ្លួនយើងមុននឹង insert ត្រូវមើល playhead សំទោសមើល track video track នេះណាបាទមួយទៀតគឺយើងរៀនអំពីការ override បាទនៅពេល clip override វាមានលក្ខណៈបែបនេះខ្ញុំឧទាហរណ៍មើលដើម្បីបងប្អូនងាយស្រួលបាទយើងមាន clip នេះដដែលបើយើង click លើ icon នេះគឺយើងប្រើ shortcut key period ណាបាទយើង click មកអញ្ចឹងនៅកន្លែងនេះ audio នេះគឺវារក្សានៅដដែលដោយសារយើង tick យកវាហើយនឹង video track នេះគឺវានៅ track video 1 ដូចគ្នាអញ្ចឹងមានន័យថា video ដែលយើងទម្លាក់មកគឺវានៅក្នុង track ជាមួយ video ចាស់នេះអញ្ចឹងវាត្រូវកាត់នៅកន្លែង playhead របស់យើងដាក់កន្លែងណាគឺវាកាត់នៅកន្លែងហ្នឹងអញ្ចឹងអា video ចាស់របស់យើងដែលមានតទៅគឺដាច់អស់ហើយគឺបាត់អស់អញ្ចឹងមានន័យថា video យើងពីមុននៅកន្លែងនេះក៏តែបើយើងដាក់ video track របស់យើងនៅខាងលើខាងនេះបើសិនយើងដាក់ override មក
có bên nơi khang lơ này chẳng việc pa pol này thế còn thay nó bây giờ play video cứ viên nó cắt bằng chẳng được nè đấy chẳng để bóng bóng đăng hai cả pi miền muốn cứ thà track ở nơi lớn cứ những anh mơ khơi nhà nơi khang crown này cứ mình anh mơ khơi này bà mỗi tiết mà tiết tôn tụm chấm môi đằng ca insert này có được nè đấy bóng bóng mơ nơi khang lơ khang này bóng bóng ai giờ tin video một đoạn ấy đã chọn lực này cứ việc cắt override được nè cầm tay về màu này cứ về màu từng audio màu từng video clip đó cầm tay bật sân gì bóng bóng trong vô tới video một đã bóng bóng chuyện được cái này này thì một đã máu nè cứ về màu được nè cháu về miền Việt thi trán bóng bóng ai chỉ cần cầm tay thị trán cái pra shortcut về lươn chiềng đó shortcut được nhập án bằng hai mấy những pra camera rồi có sinh nhà period và nó lực keyboard bao giờ nó về nghi sửa lươn đó cầm tay bà xin trong pra mau ố trong bây giờ trong tiền video cứ dương click lên icon bên này bây giờ trong tiền chia audio mà đã dương tới tiền được lại này nhé chứ mà được audio đây hay audio này mình ai đặt lên bàn đây bàn tầm mà chua audio khang cloud đây giống bị chạy nhiệt đánh chẳng là không thảo bóng bóng ai vô làm pk insert clip này tôi pra insert hay là override bà xin bóng bóng mình toàn subscribe tới channel này thế trong lực từ chất bóng bóng subscribe vì pro tha mê riêng từng like được trong thôi này cứ đã chia series mình thấy to kia là hốt chỉ đậm đấy bà xin cho bóng bóng miss nơi mê riêng nào muối cho bóng bóng bạn đừng to nó không mê riêng ở thay mà tiền bà chân xong ở con